ងារខ្ញុំរាល់ថ្ងៃគឺមមាញឹកខ្លាំងណាស់អ្នកទាំងអស់គ្នាមិនត្រឹមតែជា business woman ទេខ្ញុំក៏ជា model ហើយក៏ជា influencer ម្នាក់អញ្ចឹងធ្វើឲ្យខ្ញុំមានកាតព្វកិច្ចត្រូវធ្វើជាប្រចាំតែម្ដងដែលធ្វើឲ្យខ្ញុំរាល់ថ្ងៃនេះគឺហត់នឿយមែនតើហើយរវល់ប៉ុណ្ណឹងហើយនៅឆ្លៀតពេលទៅហាត់ប្រាណដើម្បីសុខភាពបានទៀតអញ្ចឹងកន្លែងដែលខ្ញុំមានក្តីសុខបំផុតរាល់ថ្ងៃនេះគឺបន្ទប់គេងរបស់ខ្ញុំចូលមកដល់ក្នុងបន្ទប់ភ្លាមទាញ tele ចុចបើកជាមួយនឹងមុខងារ Cool Flash ជាមួយនឹងម៉ាស៊ីនត្រជាក់ Midea Celest Inverter បន្ទាប់ពីខ្ញុំបានបើកជាមួយនឹងម៉ាស៊ីនត្រជាក់ Midea Celest Inverter តាមមួយភ្លែតណាអ្នកទាំងអស់គ្នាគឺខ្ញុំទទួលបានខ្យល់ត្រជាក់មកភ្លាមភ្លាមហ្មងចែកវិទ្យា inverter មិនត្រឹមតែបង្កើតខ្យល់ត្រជាក់បានលឿនទេប៉ុន្តែថែមទាំងជួយសន្សំសំចៃថាមពលភ្លើងរហូតដល់30%មួយនឹងជំរឿកម្រិតអង្សាចាប់ពី16រហូតដល់30អង្សាសេនិយាយទៅគឺខ្ញុំចូលចិត្តត្រង់នឹងខ្លាំងមែនតើអ្នកទាំងអស់គ្នាព្រោះខ្ញុំគឺជាមនុស្សម្នាក់ដែលខ្ញុំចូលចិត្តនៅក្នុងបរិយាកាសមួយដែលត្រជាក់ខ្លាំងហ្មង Cool Flash ជួយឲ្យត្រជាក់ភ្លាម inverter ជួយសន្សំសំចៃបាន30%សម្រាប់ខ្ញុំគឺខ្ញុំពេញចិត្តខ្លាំងមែនតើជាមួយនឹងម៉ាស៊ីនត្រជាក់ Midea មួយនេះមិនត្រឹមតែធ្វើឲ្យបន្ទប់របស់ខ្ញុំត្រជាក់លឿនទេអ្នកទាំងអស់គ្នាបច្ចេកវិទ្យា iClean គឺបច្ចេកវិទ្យាដែលលាងសម្អាតម៉ាស៊ីនត្រជាក់បានដោយខ្លួនឯងសម្អាតធូលីនិងមេរោគផ្សេងផ្សេងដែលធ្វើឲ្យបន្ទប់របស់ខ្ញុំមានបរិយាកាសត្រជាក់ស្រួលហើយជាពិសេសខ្យល់បរិសុទ្ធល្អទៀតហើយចាប់តាំងពីខ្ញុំដូរមកប្រើប្រាស់ជាមួយម៉ាស៊ីនត្រជាក់ Midea មកអ្នកទាំងអស់គ្នារៀងរាល់ពេលដែលខ្ញុំដើរមកចូលក្នុងបន្ទប់ខ្ញុំណាគឺខ្ញុំទទួលបានអារម្មណ៍មួយគឺខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនតើព្រោះរាល់ថ្ងៃនេះគឺការងារនៅក្រៅយើងធ្វើហត់នឿយច្រើនខ្លាំងហើយអ្វីដែលសំខាន់ណាខ្យល់ម៉ាស៊ីនត្រជាក់ដែលចេញមកណាគឺអត់ធ្វើឲ្យស្បែករបស់ខ្ញុំមានអារម្មណ៍ថាស្ងួតទៀតបើនិយាយពីរូបរាងរបស់ម៉ាស៊ីនត្រជាក់ Midea មួយនេះវិញណាអ្នកទាំងអស់គ្នាគឺមានលក្ខណៈថាសម្រាប់ខ្ញុំខ្ញុំមើលឃើញមក cute មែនតើរបៀបខ្នាតគេគឺអត់ធំពេកបើសិនជាអ្នកទាំងអស់គ្នាមានបន្ទប់មួយដែលតូចល្មមដូចជាខ្ញុំអីប្រើប្រាស់ជាមួយនឹង Midea Celest Inverter នេះហាគឺធានាថាពេញចិត្តដូចខ្ញុំអញ្ចឹងហើយតរដូវក្តៅអញ្ចឹងណាអ្នកទាំងអស់គ្នាកុំភ្លេចដូរមកប្រើប្រាស់ជាមួយនឹងម៉ាស៊ីនត្រជាក់ Midea Celest Inverter ជាមួយខ្ញុំដូចគ្នាអាចធ្វើការទំនាក់ទំនងរកទិញឥឡូវនេះតាមរយៈ Facebook Page របស់ Midea។